ับเวียงออกออกเรือองฉับเวียงออกខ្ញុំទ្រាំទន្ទឹងក្នុងទុងសោកចាំទ្រាំយៀងអូតាំងរេឡងតាំងរេឡងខ្ញុំរងចាំចាំយៀងរើថ្ងៃប្រងជាស្រាច់ចូលទៅឋានស្គងមកស្រងខ្ញុំឡើងដំកងក្នុងរាជទ្រង់ក្នុងរាជទ្រង់ព្រះអង្គអើយឆាប់មកវិញអូព្រះអង្គអើយឆាប់មកវិញដៃលោកនាំអើយរងទោម្នាក់ខ្លាចចាញ់ត្រូវបាត់បងត្រូវបាត់បងទុំប្រទីនុក្តីអំណនៃឋានសួមានក្នុងព្រះអង្គនឹងកំឡាំងផងសំរងអើយបរិស័ទអើយបរិស័ទលោកកៃដនដាបខ្លាំងណាស់អូលោកកៃដនដាបខ្លាំងណាស់តែក្តីងងឹតបាំងយ៉ាងក្រាំងបាំងព្រះអង្គម្ចាំងពួបំផុតពួបំផុតអង្គម្ចាស់អើយចាំដល់កាលណាខ្ញុំខ្លោចសាវេទនាតង់ស្លុតក្តីលបួងឡំពតសំត្រង់ឆាប់យាងមកចាំយាងមក